merien ti 261 ka phlas prajet phnai kho niti thna saksa pre kampi pre cham thai ban nom luk nea thveu damnael tang pikann kampi lokabat rohon mot dal kan kampi luka hai damnaer khang vinyan nih che chumnoeu yang samkhan នឹងជាកំណត់ត្របដ៏ពិសេសសម្រាប់ជីវិតសម្រាប់បណ្ណកិច្ចរបស់លោកអ្នកនិងសម្រាប់ប្រជាជាតិរបស់យេស៊ូវសូមរីករាយសិក្សាជាមួយយើងខ្ញុំដោយតបតេស្វាកម្មលោកអ្នកបន្តមេរៀនទី24ស្ដីពីការផ្លាស់ប្រែចិត្តតាមពិតនៅចុងវគ្គមុនយើងមិនមានពេលពិចារណាពីការសន្ទនារបស់ព្រះយេស៊ូវជាមួយនឹងមេលោកអ្នកទាពុនឈ្មោះសាខេ ដែលព្រះអង្គបានស្នាក់នៅពេញមួយថ្ងៃនៅឯក្រុងយេរីកូទេសាខេជាម្នាក់ដែលប្រជាជនមិនចូលចិត្តព្រះយេស៊ូវធ្វើឲ្យមនុស្សគ្រប់គ្នាខឹងនៅថ្ងៃនោះរួមទាំងមីដឹកនាំសាសនាពេលដែលព្រះអង្គមានបន្ទូលថាលោកសាខេអើយសូមអញ្ជើញចុះមកជាប្រញាប់ត្បិតថ្ងៃនេះខ្ញុំត្រូវស្នាក់នៅផ្ទះលោកជាច្រានដောင်းនៅក្នុងបាត់គម្ពីពេលដែលយើងបានពិនិត្យមើលរឿងមួយចំនួនអាចយកមកសម្ដែងបានយ៉ាងល្អខ្ញុំចង់យករឿងលោកសាខេនេះមកសម្ដែងជាបីឈុតឈុតទី1 ចាប់ផ្ដើមនៅទីកន្លែងដែលព្រះយេស៊ូវឃើញលោកសាខេនៅក្នុងព្រះវិហារហើយសង្កេតឃើញការផ្លាស់ប្រែចិត្តរបស់លោកឈុតទី1រួមមានព្រះយេស៊ូវជួបជាមួយនឹងលោកសាខេនៅក្នុងក្រុងយេរីកូដែលធ្វើឲ្យមនុស្សគ្រប់គ្នាខឹងពេលដែលព្រះអង្គស្ណាក់នៅទីនោះមួយថ្ងៃជាមួយលោកសាខេប្រសិនបើខ្ញុំជាអ្នកវិចិត្រកខ្ញុំនឹងព្យាយាមគូឈុតនេះនៅក្នុងក្រុងយេរីកូលោក Josephus <coughs> ជាប្រវត្តិវិទូជំនាន់ជាតិយូដាមានប្រសាសន៍ថា ព្រះយេស៊ូមានមេធុំយាងដឹងបានពីកំណត់ត្រានេះថាលោកសាខេជាមនុស្សតូចទៀបខ្ញុំពេញចិត្តនឹងគូររូបព្រះយេស៊ូជាមនុស្សមានមេធុំយាងតាមផ្លូវទាំងលាព្រះដាក់នៅលើមនុស្សទុច្ចរិតមេតកន្តឿនោះហើយគ្រុបគ្នាសម្លឹងមើលទាំងចិត្តមួមកនៅខាងក្រុមរូបភាពខ្ញុំនឹងដាក់ផ្លាកមួយសរសេរចេញពីខកម្ពីលូកាជំពូក19ខ10ចែងថាបុត្រមនុស្សបានមកដើម្បីស្វែងរកនិងសង្គ្រោះមនុស្សដែលវិនិច្ឆ័យបាត់បង់ នេះជាឈុតទី1ឈុតទី2កាត់ឡើងនៅក្នុងផ្ទះរបស់លោកសាខេយើងមិនដឹងពីអ្វីអ្វីនៅឈុតទី2ទេលើកតើព្រះយេស៊ូនៅក្នុងផ្ទះរបស់លោកសាខេពេញមួយថ្ងៃយើងមិនដឹងពីការសន្តិនិវារវាងពួកគេជាយ៉ាងណាទេសំបីតែមួយម៉ាត់ខ្លឹមសារនៅក្នុងឈុតទី2មានបិត្រត្រាជាប់ជារឿងរហូតมันអាចណោណាដឹងបានមានតែមនុស្សពីរនាក់ប៉ុណ្ណោះដឹងពីអ្វីដែលបានកាត់ឡើងនៅក្នុងឈុតទី2 ជ uti 7ចាប់ផ្ដើមនៅចុងបញ្ចប់នៃថ្ងៃនេះពីនោះដំណងជាពេលថ្ងៃលិចជាពេលដែលព្រះយេស៊ូនឹងលោកសាខេចេញពីផ្ទះហើយផ្ទះនោះដំណងជាភូមិគ្រឹះយ៉ាងស្ដុកស្ដំលោកសាខេនិយាយឡើងហើយពាក្យដំបងរបស់លោកគឺបបិតប្រាក់ម្ចាស់ទូលបង្គំនឹងចែកទ្រព្យសម្បត្តិរបស់ទូលបង្គំចំនួនពាក់កណ្ដាលដល់មនុស្សក្រីក្រហើយប្រសិនបើទូលបង្គំទាពុនពីអ្នកណាហួសកម្រិតទូលបង្គំនឹងសងអ្នកនោះវិញ1ជា4ពេលលោកសាខេនិយាយបែបនេះ ព្រះយេស៊ូវមានបន្ទូលថាថ្ងៃនេះការសង្គ្រោះបានមកដល់ផ្ទះនេះហើយត្បិតបរិសុទ្ធនេះជាពុជពងរបស់លោកអាប់រ៉ាហាំដែរចូលនឹកចាំថាអាប់រ៉ាហាំគឺជាបិតានៃសេចក្តីជំនឿហើយគ្រប់គ្នាដែលមានជំនឿដូចជាអាប់រ៉ាហាំក៏ត្រូវបានហៅថាពុជពងរបស់លោកអាប់រ៉ាហាំឈុតដែលសំខាន់បំផុតនៅក្នុងចំណោមឈុតទាំង៣គឺឈុតទី២តើលោកអ្នកស្រមៃមើលថាតើពួកគេបាននិយាយពីអវ័យពេលព្រះយេស៊ូវចំណាយពេលពេញមួយថ្ងៃជាមួយលោកសាខេ អាចលើឈុតទី3នឹងការស្ទងមើលខ្លះខ្លះខ្ញុំគិតថាយើងអាចទាញយកការសន្និថាមួយចំនួនបានពីអ្វីដែលបានកាត់ឡើងនៅក្នុងឈុតទី2ពួកគេច្បាស់ជានិយាយគ្នាអំពីអត្តន័យនៃការផ្លាស់ប្រែចិត្តការផ្លាស់ប្រែចិត្តមានន័យថាកែប្រែគំនិតកែប្រែឆន្ទៈកែប្រែចិត្តកែប្រែទិសដៅការផ្លាស់ប្រែចិត្តមានន័យថាងាកបែរឲ្យទៅតាមផ្លូវមួយទៀតមានន័យថាពិចារណាឡើងវិញជួននឹកចាំថា លោកយូហានបាបទីមិនធ្វើបនជ្រមុជទឹកឲ្យនរណាទេដល់រាបដល់ពេលដែលពួកគេបង្ហាញផលផ្លែនៃការផ្លាស់ប្រែចិត្តគំនិតចំពោះលោកពេលដែលមេដឹកនាំសាសនាមកទទួលបនជ្រមុជលោកយូហានបាបទីបានមានប្រសិទ្ធថាណែពូចពស់វិញអើយតើនរណាប្រាប់អ្នករលគ្នាឲ្យរត់គេចពីព្រះវិរតរបស់ព្រះជាម្ចាស់ដែលចិត្តមកដល់ដូចនេះជួប្រព្រឹត្តអំពើល្អដើម្បីបញ្ជាក់ថាអ្នករលគ្នាបានកែប្រែចិត្តគំនិតមែននោះខ្ញុំនឹងជ្រមុជទឹកឲ្យអ្នក តើអ្វីទៅជាផល់ផ្លែក្នុងការផ្លាស់ប្រែចិត្តផល់ផ្លែក្នុងការផ្លាស់ប្រែចិត្តគឺជាផុសតាងខាងក្រៅដែលបញ្ញាញថាលោកអ្នកគំពងគិតឡើងវិញកំពងផ្លាស់ប្រែគំនិតផ្លាស់ប្រែឆន្ទៈផ្លាស់ប្រែចិត្តផ្លាស់ប្រែទិសដៅពាក្យនេះបញ្ជាក់ថាលោកអ្នកសោកស្ដាយដោយព្រោះដើខុសទិសគន្លងមកតើអ្វីទៅជាផុសតាងក្នុងការផ្លាស់ប្រែចិត្តការផ្លាស់ប្រែចិត្តមានន័យថាមានអ្វីមួយយ៉ាងខុសផ្លៃគ្នាសម្រាប់មនុស្សគ្រប់គ្រប់គ្នានៅក្នុងយ៉ូហានជំពូក4 យើងនៅឃើញព្រះយេស៊ូវសន្តានីជាមួយនឹងស្រ្តីម្នាក់ព្រះយេស៊ូវមានបន្ទូលទៅកាន់ស្រ្តីនេះអំពីការកើតជាថ្មីក្នុងន័យនៃទឹករស់ព្រះយេស៊ូវមានបន្ទូលថាប្រសិនបើនាងផឹកទឹកដែលខ្ញុំឲ្យនោះនឹងមិនស្រេកទៀតសោះឡើយតបិតទឹកខ្ញុំឲ្យនឹងបានទៅជាប្រភពទឹកដែលហុះឡើងដល់ជីវិតអស់កលជានិច្ចពាក្យដែលស្រ្តីនោះយល់ពីអ្វីដែលព្រះអង្គកំពុងមានបន្ទូលទៅកាន់នាងនាងបាន pool ទៅកាន់ព្រះយេស៊ូវថាលោកម្ចាស់សូមឲ្យតាមផ្តល់ទឹកនោះឲ្យនាងខ្ញុំផង ពេលនូព្រីសុមានបន្ទួលថាចូលតហាប់ប្តីនាងមកនាងតបថានាងខ្ញុំគ្មានប្តីទេម្ដងទៀតម្ដងទៀតហើយនៅទីនេះនេះជារបៀបដែលប្រាអងអាចនឹងមានបន្ទួលសម្រាប់ពេលសពថ្ងៃនាងនិយាយនេះត្រូវហើយព្រោះនាងធ្លាប់មានប្តី៥មកហើយរីអែបរោះដែលនៅជាមួយនាងសពថ្ងៃមិនមែនជាប្តីរបស់នាងទេមែនទេសម្រាប់នាងការផ្លាស់ប្រែចិត្តមានន័យថានាងត្រូវតํារងជីវិតផ្ទាល់ខ្លួនរបស់នាងចូលចាំថា មីដឹកនាំវ័យក្មេងម្នាក់នោះជាមនុស្សល្អមានសិលធម៌គោរពប្រតិបត្តិសាសនាជាបរិសុទ្ធវ័យក្មេងដែលសុចរិតទៀងត្រង់ដែលបានជួនមកអែប្រីយេស៊ូទូលថាតើខ្ញុំត្រូវធ្វើអ្វីដើម្បីឲ្យបានទទួលជីវិតអស់កាលជានិចតើការផ្លាស់ប្រែចិត្តរបស់ម្នាក់នេះមានយ៉ាងណាប្រីយេស៊ូបានប្រាប់គាត់ឲ្យធ្វើការប្រំព្រះអង្គមានបន្ទូលថាអញ្ជើញទៅលក់អ្វីវ័យដែលមានរួចចែកចាយឲ្យជន់ក្រៃក្រោនទៅរួចសឹមអញ្ជើញមកតាមខ្ញុំ នោះជាអតីតន័យនៃការផ្លាស់ប្រែចិត្តសម្រាប់អ្នកមានវ័យក្មេងនោះគាត់មិនអាចធ្វើបែបនោះបានទេព្រះយេស៊ូវបានទតមើលពេលគាត់ដើរជិញទៅព្រះអង្គទតឃើញគាត់ដើរជិញពីស្ដីសំគ្រោះទៅពីព្រោះគាត់ច្បាស់ជាមិនផ្លាស់ប្រែចិត្តទេពេលព្រះយេស៊ូវចំណាយពេលជាមួយសាកេពេញមួយថ្ងៃព្រះអង្គច្បាស់ជាមានបន្ទូលថាឥឡូវនេះសាកេអើយបាក់វងកញ្ចក់បន្តិចប្រសិនបើសាកេជាអ្នកទីពុនដែលបានអธิษฐานនៅក្នុងព្រះវិហារនៅក្នុងជំពូក18បាក់វងកញ្ចក់មកវិញ present ជាអ្នកពិតជាអតិថិជននៅក្នុងព្រះវិហារនោះថាអ្នកធ្វើអ្វីត្រឹមត្រូវហើយជោះចំណាយឯបណ្ដាជនទាំងនេះដែលអ្នកបានប្រព្រឹត្តខុសជាមួយនឹងគេនៅក្រុង Jericho នេះជោះចំណាយឯបណ្ដាជនដែលអ្នកបានកេងប្រវ័ញ្ចគេការផ្លាស់ប្រែចិត្តមានន័យថាអ្នកត្រូវធ្វើអ្វីម្យ៉ាងដើម្បីដោះស្រាយបញ្ហានេះពួកគេច្បាស់ជានយោបាយគ្នាយ៉ាងនេះសាខេជាអ្នកមានស្រុកស្ដំណាស់តែគាត់ត្រឡប់ជាអ្នកមាននេះគឺដោយសារគាត់ជាអ្នកទាបជនព្រះយេស៊ូវច្បាស់ជាមានបន្ទូលថាសាខេ បាត់ការផ្លាស់ប្រែចិត្តរបស់អ្នកមានន័យថាអ្នកត្រូវបង្វិលប្រាក់ទាំងនេះទៅឲ្យគេវិញព្រះយេស៊ូវបានប្រាប់អ្នកមានដែលជាមានដឹកនាំវ័យក្មេងនោះឲ្យលះបង់ទ្រព្យសម្បត្តិរបស់គាត់ហើយព្រះអង្គក៏បានប្រាប់លោកសាខេឲ្យលះបង់ទ្រព្យសម្បត្តិរបស់លោកផងដែរពេលព្រះយេស៊ូវបានប្រាប់អ្នកដឹកនាំវ័យក្មេងដ៏មានស្ដុកស្ដំនោះដែលជាមនុស្សគោរពប្រតិបត្តិសាសនាមានសិលធម៌និងមានគេគោរពនៅក្នុងសហគមន៍ឲ្យចែកទៀនទ្រព្យសម្បត្តិរបស់គាត់ ជាភ័ស្តង្ងនៃការផ្លាស់ប្រែចិត្តបរោះវ័យក្មេងដែលជាមេដឹកនាំនោះมันអាចធ្វើបែបនោះបានទេព្រះយេស៊ូបានតាមមើលគាត់ដើរចេញទៅទាំងគ្មានស្រីសង្គ្រោះតែពេលព្រះយេស៊ូនៅជាមួយសាខេក្នុងថ្ងៃនោះព្រះអង្គច្បាស់ជាបានប្រាប់សាខេឲ្យគាត់ចែកទានទ្រព្យសម្បត្តិរបស់គាត់ពេលពួកគេទាំងពីរចេញពីផ្ទះសាខេបង្ហាញផលផ្លែនៃការផ្លាស់ប្រែចិត្តសាខេទូលថាបោះពិតប្រ่อมម្ចាស់ ទូលបង្គំនឹងចែកទ្រព្យសម្បត្តិរបស់ទូលបង្គំចំនួនពាក់កណ្ដាលដល់មនុស្សក្រីក្រហើយប្រ ሰ ិនបាទទូលបង្គំទាពុន២អ្នកណាហួគំរិតទូលបង្គំនឹងសងអ្នកនោះវិញ១/៤ប្រកាសណាស់សខេបានកេងប្រវញ្ចមនុស្សមួយចំនួនពីព្រោះគាត់ដឹងថាគាត់នឹងត្រូវចំណាយទ្រព្យសម្បត្តិពាក់កណ្ដាលដើម្បីដោះស្រាយបញ្ហាគាត់ប្រកាសជាទាពុនប្រជាជនច្រើនហួគំរិតនៅក្នុងក្រុងយេរីខូតែពេលដែលសខេបានទួលថាលោកនឹងធ្វើបែបនេះ ព្រះយេស really ៊ូវមានបន្ទូលថាការសងគ្រោ Don ះបានមកដល់ផ្ទះនេះហើយពីព្រោះនោះជាផោះតាងនៃការផ្លាស់ប្រែចិត្តរបស់លោកសខេជួសង្កេតមើលការសន្ទនារបស់ព្រះយេស៊ូវព្រះយេស៊ូវមិនដែលសន្យាប្រទៀនស្តីសងគ្រោះដល់នរណាឡើយដល់រាបដល់ពេលដែលប្រអង្ទួតឃើញផលផ្លែនៃការផ្លាស់ប្រែចិត្តរបស់គេគ្មានស្តីសងគ្រោះកើតឡើងដោយគ្មានការផ្លាស់ប្រែចិត្តនោះឡើយជាការគួរឲ្យចាប់រំណងនៅក្នុងការប្រៀបធៀបមនុស្សទាំងពីរអ្នកនេះ គេលុកស្គេជាមេដឹកនាំលុអ្នកទីពុននិងបរិសុទ្ធម្នាក់នោះដែលយើងហៅថាមេដឹកនាំវ័យក្មេងដ៏មានស្តុកស្ដំជាដំបូងចូលសង្កេតមើលពីអវ័យដែលពួកគេមានជាទូទៅអ្នកទាំងពីរជាអ្នកមានដូចគ្នាអ្នកទាំងពីរជាជនជាតិយូដាដូចគ្នាអ្នកទាំងពីរមានចិត្តចង់ឃើញព្រះយេស៊ូវដូចគ្នាមេដឹកនាំវ័យក្មេងដ៏មានស្តុកស្ដំចូលមកហើយលុតជង្គង់នៅចំពោះមុខព្រះអង្គ លោកសខេរត់ទៅខាងមុខក្បួនដំណើររបស់ព្រះយេស៊ូវហើយឡើងទៅលើដើមឈើអ្នកទាំងពីរជឿថាគេត្រូវទៅឲ្យដល់ព្រះយេស៊ូវដូចគ្នាពួកគេទាំងពីរចង់ដឹងពីអ្វីដែលពួកគេត្រូវធ្វើដើម្បីឲ្យបានសង្គ្រោះពួកគេមានរឿងជាច្រើនដូចគ្នាព្រះយេស៊ូវប្រាប់អ្នកទាំងពីរឲ្យលះបង់ទ្រព្យសម្បត្តិជាភោះតាងនៃការផ្លាស់ប្រែចិត្តទួអង្គទាំងពីរនេះត្រឡប់ជាមានសារៈសំខាន់ជាខ្លាំងពេលលោកអ្នកមើលពីភាពផ្ទុយគ្នារបស់ពួកគេ ចុះសង្កេតមើលពីពីភខុសផ្លាច់គ្នារវាងបរោះទាំងពីរអ្នកនេះជាដំបូងពួកគេបានលឺពីការផ្លាស់ប្រែចិត្តសាខេបានផ្លាស់ប្រែចិត្តតែមេដឹកនាំវ័យខ្មែរដ៏មានស្ដុកស្ដំនោះមិនបានផ្លាស់ប្រែចិត្តទេនេះជាកន្លែងដែលលោកអ្នកឃើញស្ដេចបងរៀនទាំងពីរនេះចូលមកជាមួយគ្នានៅក្នុងពាក្យប្រសាសនាអំពីអ្នកផារេស៊ីនិងអ្នកទីបុនរាជនីសាគឺជារាជនីសានៃព្រះគុណលោកអ្នកនិងខ្ញុំបានសង្រ្គោះដោយសារព្រះគុណមិនមែនដោយការប្រព្រឹត្តនោះទេ សិរីបងរៀននេះបានប្រទានមកនៅក្នុងលូកាចំពុក18ដល់អស់អ្នកដែលនឹកស្មានថាខ្លួនជាមនុស្សសុចរិតសូមកម្យោលចិលំអំពីសិដីពិតនេះឡើយលោកអ្នកមិនអាចទិញផ្លូវចូលទៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់ឬធ្វើទៀនទ្របសម្បត្តិដល់អ្នកដទៃដើម្បីរកបានសិរីសង្គ្រោះនោះឡើយប្រសិនបើលោកអ្នកទុកចិត្តលើសិរីសុចរិតរបស់ខ្លួនឯងដើម្បីសិរីសង្គ្រោះលោកអ្នកទុកចិត្តលើការខុសហើយលោកអ្នកមិនមែនរាប់ជាសុចរិត ដោយព្រោះអ្វីៗដែលលោកអ្នកសម្เร็จបាននោះទេតែដោយសារព្រះគុណរបស់ព្រះជាម្ចាស់វិញលោកពូនមានប្រសាទពីការនោះយ៉ាងច្បាស់នៅក្នុងកាន់គម្ពីររ៉ូមផ្លូវតែមួយគត់ដែលអំពើបាបរបស់លោកអ្នកទទួលបានការអត់ទោសផ្លូវតែមួយគត់ដែលលោកអ្នកអាចទទួលបានសេចក្តីប្រកាសថាលោកអ្នកជាសុចរិតនៅចំពោះព្រះនាមរបស់ព្រះជាម្ចាស់គឺដោយសារព្រះគុណរបស់ព្រះប្រសិនបើមានផ្លូវណាទៀតនោះហេតុអ្វីបានជាព្រះជាម្ចាស់លះបង់ឋានសួគ៌ហើយចាត់ព្រះយេស៊ូវគ្រីស្ទ មកក្នុងពិភពលោកនេះហើយបោះដេចគូលឆ្កាងព្រះអង្គនៅលើឈើឆ្កាងធ្វើໄວពេលព្រះយេស៊ូវបានអធិដ្ឋានថាអោព្រះវរបិតាអើយប្រសិនបើបានសូមឲ្យពេងនៃទុក្ខលំបាកនេះចេញឆ្ងាយពីទូបង្គំទៅព្រះវរបិតាបានទតមកលើព្រះបត្រារបស់ព្រះអង្គហើយមានបន្ទូលថាມັນអាចធ្វើទៅបានទេបុតត្រូវទៅឲ្យឆ្កាងការចាត់បញ្ជូនព្រះបត្រារបស់ព្រះអង្គទៅឲ្យឆ្កាងតាមទំនងឬទេសម្រាប់ឲ្យយើងនីយទៅកាន់ព្រះជាម្ចាស់ថា ណ៎ハイព្រះអង្គមិនចាំបាច់ធ្វើបែបនោះទេព្រោះអីទូបង្គំអាចសងគ្រោះខ្លួនឯងដោយការកាន់តាមបញ្ញត្តិ១០ប្រការបានហើយឬថាដោយការសម្เร็จបានសរីសង្គ្រោះដោយខ្លួនឯងហើយនៅក្នុងករណីជាច្រើនលោកប៉ូលមានប្រសាសន៍មកកាន់យើងថាប្រសិនបើយសរីសង្គ្រោះអាចសម្เร็จបានដោយការប្រព្រឹត្តនោះព្រះគ្រីស្ទបានសោយទីវង្គុតជាអាសាឥតការទៅហើយលោកអ្នកមិនអាចនិយាយថាព្រះគ្រីស្ទសោយទីវង្គុតដោយឥតបានការនោះឡើយ ដូច្នេះហើយផ្លូវតែមួយគត់ដែលលោកអ្នកនឹងខ្ញុំបានទទួលការប្រោះអសេចិរិទ្ធគឺដោយសារព្រះគុណរបស់ព្រះដោយការសារភាពជាពុះព្រះជាម្ចាស់ថាអោព្រះជាម្ចាស់អើយសូមអានុត្តមេតាទុពងគំជាមនុស្សบาផងពីលោកអ្នកប្រៀបធៀបលោកសាខេជាមួយនឹងແມដឹកណោមវ័យក្មេងដ៏មានស្រុកស្រំនោះសេចក្តីសនដ្ឋានដ៏គួរឲ្យស្ញប់ស្ញែងគឺແມដឹកណោមវ័យក្មេងដ៏មានស្រុកស្រំជាមនុស្សដែលគោរពប្រតិបត្តិសាសនាជាមនុស្សវ័យក្មេងដែលមានសិលធម៌សេចក្តីរិទ្ធ គេគ ੁਰ ុប្របអានយ៉ាងល្អនៅក្នុងសហគមន៍ចេះគិតពិចារណាយ៉ាងល្អតែគាត់មិនបានផ្លាស់ប្រែចិត្តដូច្នេះយើងអាចនិយាយបានថាបើគាត់មិនត្រឡប់ហើយផ្លាស់ប្រែចិត្តនៅពេលក្រោយទេគាត់មិនបានសង្គ្រោះទេយោងតាមសញ្ញាថ្មីបើគាត់មិនផ្លាស់ប្រែចិត្តនៅពេលក្រោយទៀតទេនោះសពថ្ងៃនេះគាត់កំពុងតែនៅក្នុងឋានរោគហើយទោះបីជាលោកសខេជាមនុស្សទុច្ចរិតជាអ្នកមិនគោរពប្រតិបត្តិសាសនាគ្មានសិលធម៌ហើយទំនោរជាគ្មានភាពសុចរិតទេ មិនចេះមានការពិចារណាល្អហើយមនុស្សដើរតាមផ្លូវគាត់សុខចិត្តដើរបងហួសតែលោកសាខេបានផ្លាស់ប្រែចិត្តហើយនោះមានន័យថាគាត់បានសង្គ្រោះហើយថាថ្ងៃនេះសាខេកំពុងតែនៅអេថានស៊ូតែលោកអ្នកឃើញភាពផ្ទុយគ្នារវាងអ្នកតាំងពីនេះរីទេសម្រាប់ពេលនេះសូមជំរាបលាសូមកំខាននឹងតាមដានជាមួយយើងខ្ញុំនៅវគ្គក្រោយទៀតយើងខ្ញុំមានសេចក្តីមេរៀនចែកជូនលោកអ្នកដោយអិតគិតថ្លៃ សុំគំខាន់នឹងទំនាក់ទំនងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាពនកម្មกิจព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581នុំពេញ៣កម្ពុជាសូមលោកអ្នកបានប្រកបដោយព្រះគុណនឹងសេចក្តីសុខសាន្តអំពីព្រះយេស៊ូគ្រីស្ទ